listening to Radio Free Asia. The following program is in Khmer. នេះជាកម្មវិធីផ្សាយ With You Azizi Saray. នេះជាកម្មវិធីផ្សាយរបស់ With You Azizi Saray ជាភាសាខ្មែរ. With You Azizi Saray សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក.ជាប្រធានទីក្រុង Washington នាងខ្ញុំអៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រី.ចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហោះពីកើតខែបឋមសាទ.មន្ត្រីសិទ្ធិមនុស្សអន្តរជាតិថាមន្ត្រីយោធាជាន់ខ្ពស់7នាក់ទៀតនឹងទទួលរងទណ្ឌកម្មដោយប្រធានអង្គរក្សរបស់លោកហ៊ុនសែន។លោកហ៊ីងប៊ុនហៀងចំអកអាមេរិកថាលោកគ្មានទ្រព្យសម្បត្តិច្រើនហើយមិនធ្លាប់រំលោភសិទ្ធិមនុស្សនោះទេ។ប្រធានចលនាសង្គមជាតិអបអរសាទរចំពោះចំណាត់ការរបស់រដ្ឋាភិបាលអាមេរិក។ជាក្រុមយុវជនបារម្ភពីការចាប់ខ្លួនដោយសារបញ្ចេញមតិ comment ឬក៏ share នៅលើបណ្ដាញសង្គម Facebook រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំអាចសុធានីសូមជូនព័ត៌មានពិស្ដាចាំមន្ត្រីអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ថាមន្ត្រីយោធាជាន់ខ្ពស់ជាច្រើនរូបទៀតនឹងចូលទៅក្នុងបញ្ជីខ្មៅរបស់សហរដ្ឋអាមេរិកជាមន្ត្រីតដែលនេះថាការដាក់ទណ្ឌកម្មមេកងអង្គរៈរបស់លោកហ៊ុនសែននេះគឺគ្រាន់តែជាចំណុចចាប់ផ្ដើមនៃការដាក់ទណ្ឌកម្មទៅលើមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដែលបានរួចខ្លួនពីការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររាប់សិបឆ្នាំមកហើយនេះចាសសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍របស់លោកមួងណារ៉េតជុំវិញបញ្ហានេះនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ប្រាប់អាស៊ីសេរីកាលពីថ្ងៃទី13ខែមិថុនាថាមន្ត្រីយោធាជាន់ខ្ពស់ដែលលេចធ្លោនៅក្នុងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរហើយដែលអាមេរិកត្រូវដាក់ទណ្ឌកម្មជាបន្តបន្ទាប់គឺគ្មាននរណាក្រៅពីមនុស្សជំនិតរបស់លោកហ៊ុនសែនរួមមានដូចជាលោកគុនគីមគឺជាអគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទលោកសៅសុខាបច្ចុប្បន្នជាមេបញ្ជាការនៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទដែលទើបតែត្រូវបានតែងតាំងឲ្យឡើងទៅជាអគ្គមេបញ្ជាការស្ដីទីនៃកងយុទ្ធពលខេមរៈភូមិន្ទជំនួសលោកប៉ុលសរឿនដែលជាអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាអតីតកម្មាភិបាលខ្មែរក្រហមមួយរូបដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែរលោកមាសសភាជាមេបញ្ជាការស្ដីទីនៃកងទ័ពជើងគោកលោករតស្រៀងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញលោកណេតសាវឿនជាអគ្គស្នងការនគរបាលជាតិនិងលោកម៉ាក់ជីតូជាអគ្គស្នងការរងនគរបាលជាតិជាដើមThere's a long list of people who have unfortunately been terrorizing the Cambodian public for years and years. តាមពិតទៅឈ្មោះអ្នកដែលត្រូវចូលបញ្ជីខ្មៅវាវែងខ្លាំងណាស់រាប់មិនអស់ទេអ្នកទាំងនេះសុទ្ធតែជាមនុស្សដែលបានបង្កភាពភ័យខ្លាចដល់សាធារណជនខ្មែរតាំងពីយូរយារណាស់មកហើយម្យ៉ាងទៀតដោយសារតែភាពស៊ាំនឹងការប្រព្រឹត្តបទល្មើសហើយរួចទោសតែរហូតក្រមវប្បធម៌នីតិនភាពរបស់លោកហ៊ុនសែនទើបពួកគាត់មិនដែលខ្លាចរអាឬរៀងចាលលែងប្រព្រឹត្តបទល្មើសទាំងនោះឡើយមិនតែប៉ុណ្ណោះអ្នកទាំងអស់នេះសុទ្ធតែជាមន្ត្រីសាធារណៈដែលជាប់កាតព្វកិច្ចបម្រើរាស្ត្រទូទៅ
ប៉ុន្តែពួកគាត់បែរជាយកតួនាទីសាធារណៈទៅបម្រើផលប្រយោជន៍បកកាន់អំណាចនិងថ្លែងកាន់ជើងការពារបកកាន់អំណាចគ្រប់ពេលហើយទៅធ្វើទុកបុកម្នេញមនុស្សបកប្រឆាំងលោក Brad Adams អះអាងបន្ថែមទៀតថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងក៏គេចមិនផុតពីទណ្ឌកម្មនេះនោះដែរដោយសារតែលោកហ៊ុនសែនមានអំណាចបញ្ជាផ្ទាល់លើមន្ត្រីទាំងអស់នេះទោះជាយ៉ាងនេះក្តីលោកស្នើឲ្យលោកហ៊ុនសែនគួរភ្ញាក់រលឹកនិងឆ្លៀតយកឱកាសនេះចាត់វិធានការស៊ើបអង្កេតស៊ីជម្រៅនិងច្បាស់លាស់ទៅលើមន្ត្រីរបស់ខ្លួនដែលបានប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្ងន់ធ្ងរដើម្បីជំរះកេរ្តិ៍ឈ្មោះដ៏អាក្រក់របស់លោកលោក Brad Adams បន្តទៀតថាបើសិនជាលោកហ៊ុនសែនគឺជាមេដឹកនាំម្នាក់ដែលចេះភ្ញាក់ខ្លួននិងចេះកែខ្លួននោះលោកហ៊ុនសែនច្បាស់ជាធ្វើដូច្នេះក៏ប៉ុន្តែលោក Brad Adams គ្មានសង្ឃឹមថាលោកហ៊ុនសែននឹងកែខ្លួននោះទេ Of course Hun Sen will not do that because he knows that anything that is found about Heng Kuan Hing will reflect on him គាត់នឹងស៊ើបអង្កេតលើមន្ត្រីគាត់ទេព្រោះបើគាត់ស៊ើបអង្កេតករណីលោកហ៊ីងប៊ុនហៀងច្បាស់ណាស់គាត់ក៏នឹងជាប់វណ្ណកខ្លួនឯងដែរពីព្រោះលោកហ៊ីងប៊ុនហៀងប្រាប់ជាសាធារណៈហើយថាគាត់ធ្វើតាមតែបញ្ជារបស់លោកហ៊ុនសែនប៉ុណ្ណោះគាត់ថាគាត់មិនដែលហ៊ានធ្វើអ្វីដោយគ្មានបញ្ជាពីលោកហ៊ុនសែននោះទេ He doesn't do things without approval by Hun Sen របបលោកហ៊ុនសែននិងស្ថាប័នចំណុះរបបនេះជាច្រើនផ្សេងទៀតនៅថ្ងៃទី13ខែមិថុនាស្រុះគ្នាចេញសេចក្តីថ្លែងការណ៍ការពារលោកហ៊ីងប៊ុនហៀងនិងវាយបកទៅសហរដ្ឋអាមេរិកវិញយ៉ាងចាស់ដៃស្ថាប័នដែលចេញសេចក្តីថ្លែងការណ៍មិនពេញចិត្តទៅនឹងទណ្ឌកម្មនេះរួមមានកងយុទ្ធពលខេមរៈភូមិន្ទខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនរាជបណ្ឌិតសភាកម្ពុជានិងក្រសួងការបរទេសជាដើមខ្លឹមសាររួមបើទោះបីជាចេញដោយស្ថាប័នខុសគ្នាគឺជំទាស់ទៅនឹងចំណាត់ការរបស់សហរដ្ឋអាមេរិកហើយចាត់ទុកការធ្វើដូច្នេះថាជាអំពើអយុត្តិធម៌បំផុតនិងថាលោកហ៊ីងប៊ុនហៀងគឺជាមនុស្សស្អាតស្អំបរិសុទ្ធមិនដែលចេះប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សម្ដងណាឡើយតបទៅនឹងសេចក្តីថ្លែងការណ៍នេះលោក Brad Adams ថ្លែងទាំងអស់សំណាយទៅនឹងការដែលរបបលោកហ៊ុនសែនខំប្រឹងការពារមន្ត្រីដែលប្រព្រឹត្តល្មើសធ្ងន់ធ្ងរបែបនេះទៅរួចលោកបន្ថែមថាប្រសិនបើលោកហ៊ុនសែននៅតែមិនចាត់ការលើមន្ត្រីរបស់ខ្លួននិងមិនព្រមស្ដារស្ថានភាពរំលោភសិទ្ធិមនុស្សដូចសប្ដាហ៍ថ្ងៃនេះឡើងវិញនោះរបបលោកនឹងមិនអាចមានទំនាក់ទំនងល្អជាមួយនឹងសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិបានឡើយហើយទណ្ឌកម្មនឹងធ្លាក់មកជាបន្តបន្ទាប់ទៀតដោយជៀសមិនផុតខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីរដ្ឋធានី Washingtonជាលោកនាងជាទីមេត្រីមេបញ្ជាការនៃកងអង្គរៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ីងប៊ុនហៀងបានចំអកសហរដ្ឋអាមេរិកដែលបានដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងហាមឃាត់មិនឲ្យប្រជាពលរដ្ឋអាមេរិកពាក់ព័ន្ធធ្វើពាណិជ្ជកម្មជាមួយនឹងលោកចំណែកឯក្រសួងការបរទេសកម្ពុជាវិញនិងខុទ្ទកាល័យលោកហ៊ុនសែនក៏បានតំណែងការសោកស្ដាយហើយនឹងថ្កោលទោសចំពោះចំណាត់ការរបស់សហរដ្ឋអាមេរិកនេះផងដែរក៏ប៉ុន្តែអ្នកវិភាគយល់ថាការដាក់ទណ្ឌកម្មនេះគឺជាការដាស់តឿនរបបលោកហ៊ុនសែនឲ្យគ្រប់សិទ្ធិមនុស្សគ្រប់នីតិរដ្ឋនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញចាប់ពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាជការព័ត៌មាននេះអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការនៃកងអង្គរៈរបស់លោកហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងប្រតិកម្មចំពោះសហរដ្ឋអាមេរិកដែលបានសម្រេចដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិរបស់លោកនោះថាជារឿងមិនត្រឹមត្រូវលោកហ៊ីងប៊ុនហៀងបានថ្លែងប្រាប់ក្បាលម៉ាស៊ីនឃោសនារបស់លោកហ៊ុនសែននិងវិទ្យុក្នុងស្រុកមួយនៅថ្ងៃពុធទី13ខែមិថុនាថាការដាក់ទណ្ឌកម្មរបស់អាមេរិកនេះគឺគួរឲ្យអស់សំណោច
និងដាក់ចំមនុស្សដែលគ្មានមុខចំនួននិងគ្មានទ្រព្យសម្បត្តិច្រើនដូចជារូបលោកនេះហើយវាហាក់ផលអីដែលដាក់គំនិតមកលើខ្ញុំហើយការគោរពសិទ្ធិមនុស្សគូដែលទៅសបៃប្រជាជនវិញកາງតែទៅយកដេកទៅទលីរបស់ប្រជាជនឬក៏រំលោភសិទ្ធិណាមួយដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ប្រជាជនអត់សោះគាត់ដាក់អញ្ចឹងមកគាត់មានគំនិតចង់យ៉ាងម៉េចឬជាសិទ្ធិរបស់គាត់ហើយបើគាត់មហាណាយស្ដេចប្រជារដ្ឋតៃលើសកលលោកគាត់ចង់ដាក់ពីណារឿងរបស់គាត់សិទ្ធិរបស់គាត់ជាមួយគ្នានេះដែរក្រសួងការពារជាតិកម្ពុជាក៏បានចេញសេចក្តីប្រកាសព័ត៌មានដោយបានសម្ដែងការសោកស្ដាយនិងច្រានចោលព្រមទាំងថ្កោលទោសដាច់អហង្ការចំពោះទង្វើរបស់ក្រសួងរដ្ឋាភិបាលនៃសហរដ្ឋអាមេរិកដែលបានសម្ដែងដាក់ទណ្ឌកម្មដោយបង្កទ្រព្យសម្បត្តិលើលោកហ៊ីងប៊ុនហៀងសេចក្តីប្រកាសព័ត៌មានដដាលបន្តថាការដាក់ទណ្ឌកម្មនេះគឺជាការរំលោភច្បាប់កម្ពុជាដែលជារដ្ឋអធិបតេយ្យមួយហើយគ្មានភស្តុតាងអ្វីទាំងអស់គឺធ្វើឡើងតាមទំនឹងចិត្តដែលកម្ពុជាមិនអាចទទួលយកបានឡើយក្រសួងការពារជាតិកម្ពុជាអំពាវនាវឲ្យក្រសួងរដ្ឋាភិបាលអាមេរិកបញ្ឈប់ជាបន្ទាន់នៅការដាក់ទណ្ឌកម្មណាមួយមកលើមន្ត្រីជាន់ខ្ពស់យោធាកម្ពុជាចំណែកខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានចេញលិខិតការពារលោកហ៊ីងប៊ុនហៀងដែរដោយអះអាងថាលោកហ៊ីងប៊ុនហៀងជាអ្នកប្រតិបត្តិច្បាប់ដ៏ម៉ត់ចត់និងជាអ្នកអនុវត្តនៅកាតព្វកិច្ចដ៏ថ្លៃថ្នូរក្នុងកិច្ចការការពារជាតិនិងសណ្ដាប់ធ្នាប់កម្ពុជាលិខិតដដាលបន្តថាអ្វីដែលអាមេរិកធ្វើនេះគឺជាការចោទប្រកាន់គ្មានមូលដ្ឋាននិងជាការរំលោភបំពានអធិបតេយ្យភាពនៃប្រទេសឯករាជ្យមួយដែលពុំស្ថិតនៅក្រោមច្បាប់របស់អាមេរិកកាលពីថ្ងៃទី12ខែមិថុនាលោកហ៊ីងប៊ុនហៀងត្រូវបានការិយាល័យកិច្ចការសាធារណៈនៃនាយកដ្ឋានរដ្ឋាភិបាលអាមេរិកប្រកាសដាក់បញ្ចូលទៅក្នុងបញ្ជីខ្មៅនៃបុគ្គលដែលរងទណ្ឌកម្មក្រោមច្បាប់ Global Magnitsky ដោយសារតែការចូលដៃចូលជើងនៅក្នុងការរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសហរដ្ឋអាមេរិកបានរកឃើញថាលោកហ៊ីងប៊ុនហៀងបានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរក្នុងរយៈពេលជាច្រើនឆ្នាំចុងក្រោយនេះរួមទាំងអំពើហិង្សានៅឆ្នាំ2013នៅក្បែរវត្តភ្នំនិងអំពើហិង្សាវាយដំអ្នកដំណើររាសមកពីគណបកប្រឆាំង2រូបនៅមុខរដ្ឋសភានៅឆ្នាំ2015លោកហ៊ីងប៊ុនហៀងក៏ជាប់ពាក់ព័ន្ធនឹងអំពើហិង្សានៅក្នុងការបង្ក្រាបលើក្រុមអ្នកតវ៉ានិងសកម្មជនគណបកប្រឆាំងដោយជការបោកគ្រាប់បែកទៅលើក្រុមអ្នកតវ៉ាដោយអហិង្សាកាលពីឆ្នាំ1997ដែលធ្វើឲ្យមនុស្សស្លាប់និងរងរបួសជាច្រើនអ្នករួមទាំងរបួសជនជាតិអាមេរិកមួយរូបផងជាលទ្ធផលនៃអំពើរំលោភសិទ្ធិមនុស្សទាំងនេះខាងរដ្ឋាភិបាលអាមេរិកនឹងចាត់វិធានការទាំងឡាយដើម្បីបង្កទ្រព្យសម្បត្តិឬផលប្រយោជន៍ផ្សេងទៀតដែលពាក់ព័ន្ធនឹងលោកហ៊ីងប៊ុនហៀងមិនត្រឹមតែបង្កទ្រព្យសម្បត្តិលោកហ៊ីងប៊ុនហៀងប៉ុណ្ណោះទេសហរដ្ឋអាមេរិកនឹងហាមឃាត់ជនជាតិអាមេរិកដទៃទៀតមិនឲ្យរកស៊ីឬតាក់ទងជាមួយលោកហ៊ីងប៊ុនហៀងទៀតនោះឡើយតាក់ទងនឹងករណីនេះដែរសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតបានលើកឡើងថាការសម្រេចដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិលើមន្ត្រីជាន់ខ្ពស់នៃរបបលហ៊ុនសែននេះគឺជាការដាស់តឿនឲ្យពួកគេគោរពសិទ្ធិមនុស្សគោរពនីតិរដ្ឋស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញជាពិសេសដោះលែងអ្នកទូនយោបាយគណបកប្រឆាំងឲ្យមានសេរីភាពនិងអាចចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនាពេលខាងមុខនេះលោកបន្ថែមថាការសម្រេចដាក់ទណ្ឌកម្មនេះគឺសហរដ្ឋអាមេរិកពិតជាសិក្សាយ៉ាងស៊ីជម្រៅអំពីប្រវត្តិលោកហ៊ីងប៊ុនហៀងពលគឺមិនមែនធ្វើឡើងតាមតែចិត្តនឹកឃើញនោះទេទោះយ៉ាងណាក្តីអ្នកវិភាគវ័យក្មេងរូបនេះយល់ថា
វាជាទម្លាប់ទៅហើយដែលរបបលោកហ៊ុនសែនមិនដាល់ទទួលស្គាល់នៅកំហុសរបស់ខ្លួននោះសាកដឹកនាំគណៈបកប្រជាជនកម្ពុជាឬរបបដឹកនាំរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នហ្នឹងមិនដាល់ទទួលស្គាល់ថាខ្លួនឯងធ្វើខុសទេអញ្ចឹងអ្វីដែលអាសារដ្ឋអាមេរិកក៏ដាក់ទោសទណ្ឌកម្មហ្នឹងក៏អាចបានយល់ទៅតាមអ្វីដែលគណៈបកប្រជាជនឬក៏រដ្ឋាភិបាលបច្ចុប្បន្នដែលជាអ្នកគិតថាត្រូវនឹងទេព្រោះសាររដ្ឋអាមេរិកគឺគេធ្វើការមានភាពត្រឹមត្រូវច្បាស់លាស់របស់គេណាពីព្រោះគេមិនកម្រនឹងដាក់ទោសទណ្ឌកម្មណាពួកគេយល់ពីស្ថានភាពបច្ចុប្បន្នមិនមែនគេយកទៅតាមអ្វីដែលគេនិយាយតាមទេគេមានតាំងពីរបាយការណ៍តាំងមានអង្គការសិទ្ធិមនុស្សគេធ្វើការតាម original របស់គេតាមតំបន់មួយមួយរបស់គេអញ្ចឹងគេមានផុសតាងគ្រប់គ្រាន់ដើម្បីដាក់ទោសដោយសារទី2គឺគេមើលឃើញថាការរំលាយគណៈបកប្រសិទ្ធជាតិនឹងមិនមានមូលដ្ឋានច្បាស់លាស់ទី3នឹងទៀតគឺការចាប់លោកកឹមសុខានឹងជាដើមចំណែកគណៈបកសង្គ្រោះជាតិក៏បានចេញលិខិតគាំទ្រចំពោះចំណាត់ការរបស់សហរដ្ឋអាមេរិកលើលោកហ៊ីងមុនហៀងដែលគេស្គាល់ថាជាជនរំលោភសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរនិងជាមនុស្សចំណិតរបស់លោកហ៊ុនសែនដែលគេស្គាល់ថាជាមេដឹកនាំផ្ដាច់ការនៅកម្ពុជាលិខិតរបស់គណៈបកប្រឆាំងដ៏ដែរនោះបានបន្ថែមថាការដាក់ទណ្ឌកម្មគឺជាការផ្ដល់នូវពន្លឺយុត្តិធម៌មួយដល់ជនរងគ្រោះក្រោមស្នាដៃរបស់លោកហ៊ីងមុនហៀងកន្លងមកដែលបានដឹកនាំឲ្យប្រាអំពើហិង្សាលើប្រជាពលរដ្ឋស្លូតត្រង់គណៈបកសង្គ្រោះជាតិយល់ឃើញថាការដាក់ទណ្ឌកម្មនៅពេលនេះគឺជាសារព្រមានដល់មេខ្លោងរំលោភសិទ្ធិមនុស្សនៅកម្ពុជាដ៏ទេទៀតថាពួកគេនឹងមិនរួចខ្លួនអំពីសំណាញ់ច្បាប់ឡើយហើយអ្នកទាំងនោះត្រូវតែបញ្ឈប់ជាបន្ទាន់នៅការរំលោភសិទ្ធិមនុស្សការធ្វើទុកបុកម្នេញគ្រប់រូបភាពទៅលើប្រជាពលរដ្ឋស្លូតត្រង់ប្រសិនបើពួកគេមិនចង់ទទួលរងនូវទណ្ឌកម្មពីសហគមន៍អន្តរជាតិបន្តទៀតនោះការចេញសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិនិងខុទ្ទកាល័យរបស់លោកហ៊ុនសែនគឺជាការសម្ដែងក្តីបារម្ភយ៉ាងខ្លាំងដែលផ្ទុយពីការលើកឡើងរបស់លោកហ៊ុនសែនកន្លងមកដែលជំរុញនិងឌឺដងឲ្យសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិរបស់មេដឹកនាំគណបកប្រជាជនកម្ពុជាឬមន្ត្រីដទៃទៀតនៅក្នុងរបបរបស់លោកឲ្យបានឆាប់រហ័សដោយលោកអះអាងថាលោកនិងមន្ត្រីរបស់លោកភាគច្រើនមិនមានទ្រព្យសម្បត្តិអ្វីនៅក្រៅប្រទេសនោះទេលោកហ៊ុនសែនកាលនោះបានអះអាងទៀតថាទ្រព្យសម្បត្តិរបស់លោកអាចមើលឃើញនៅតាមវត្តអារាមសាលារៀនមណ្ឌលកុមារកំព្រាបណ្ណាល័យស្រះទឹកអណ្ដូងទឹកស្ពាននិងផ្លូវថ្នល់ជាដើមអ្នកខ្លះសង្ឃឹមទៅលើការបង្កក់ទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជានៅក្រៅប្រទេសសូមជ័យធឺរើសខ្ញុំរុញឲ្យអ្នកឯងធឺរើសដើម្បីរកឲ្យឃើញថាមេដឹកនាំកម្ពុជាណាខ្លះមានលុយនៅក្រៅប្រទេសខ្ញុំរុញឲ្យអ្នកឯងរឹបទៅវាមិនបានប៉ះក្បាលហ៊ុនសែនទេកុំឆ្ងល់ហើយគូកមកមនុស្សណាខ្លះត្រូវហាមឃាត់មិនឲ្យចូលប្រទេសណាឯងបានតានៅពេលដែលគេមិនហាមឃាត់សួរថាមន្ត្រីទាំងអស់ហ្នឹងត្រូវការទៅនៅស្រុកគេស្អីការលើកឡើងរបស់លោកហ៊ុនសែននេះគឺមិនមានមន្ត្រីជាន់ខ្ពស់ឬក្រសួងស្ថាប័នណាមួយចេញលិខិតគាំទ្រដោយការកន្លងមកនោះទេប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR និងជាអ្នកតំណាងរាស្ត្រនៃប្រទេសម៉ាឡេស៊ីលោកឆាលសាន់ទីយ៉ាហ្គោមានប្រសាសន៍ថាសេចក្តីសម្រេចនេះគឺជាការផ្ញើសារយ៉ាងសំខាន់មួយដែលធ្វើឲ្យលើដល់ថ្នាក់ដឹកនាំរបបលោកហ៊ុនសែនថាជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមិនអាចអត់ឱនឲ្យបានឡើយនេះគឺជាចំណាត់ការមួយជំហានដែលចាប់ផ្ដើមដាក់ឲ្យរបបលោកហ៊ុនសែនទទួលខុសត្រូវចំពោះការប្រព្រឹត្តខុសរបស់ខ្លួនការដាក់ឲ្យរបបលោកហ៊ុនសែនទទួលខុសត្រូវបែបនេះគឺជាអ្វីដែលប្រជាពលរដ្ឋខ្មែរនិងពលរដ្ឋជាមិត្តរបស់ប្រទេសកម្ពុជានៅទូទាំងតំបន់អាស៊ាននិងពិភពលោកសាទរនឹងចង់បានដល់ពេលវេលាហើយដែលត្រូវកាត់ទោសជនទាំងឡាយណាដែលបានចូលដៃនឹងនៅពីក្រោយការវាយដំតំណាងរាស្ត្រប្រឆាំងទាំងកំរោលនៅខាងក្រៅវិមានរដ្ឋសភាកាលពីឆ្នាំ2015និងការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរដទៃជាច្រើនផ្សេងទៀតពិសេសជាងនេះទៅទៀត
ដោយសារតែការបោះឆ្នោតជាតិកាន់តែខិតជិតចូលមកដល់ណាស់ទៅហើយយើងសង្ឃឹមយ៉ាងមុតមាំថាសហរដ្ឋអាមេរិកព្រមទាំងប្រទេសនៅក្នុងសហគមន៍អន្តរជាតិឯទៀតនឹងចាត់វិធានការមឹងម៉ាត់បន្ថែមទៀតដើម្បីទប់ស្កាត់របបលោកហ៊ុនសែនកុំឲ្យបំផ្លាញប្រជាធិបតេយ្យនិងបំផ្លាញការគោរពសិទ្ធិមនុស្សនៅកម្ពុជាបានដូចនេះតទៅទៀតបើទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងជាសាធារណៈកន្លងមកថាលោកនិងមន្ត្រីរបស់លោកមិនមានទ្រព្យសម្បត្តិអ្វីលាក់នៅបរទេសក៏ដោយតែកាលពីឆ្នាំ2016អង្គការឃ្លាំមើលពិភពលោក Global Witness បានចេញផ្សាយរបាយការណ៍មួយដែលបង្ហាញថាត្រកូលហ៊ុនកំពុងក្តោបក្តាប់សេដ្ឋកិច្ចធំៗនៅកម្ពុជាដោយអំពើពុករលួយរំលោភអំណាចនិងរំលោភសិទ្ធិមនុស្សដើម្បីការពារអំណាចរបស់លោកហ៊ុនសែននៅក្នុងរបាយការណ៍កម្រាស់ចិត្ត60ទំព័រដែលមានចំណងជើងថាការក្តោបក្តាប់វិនិយោគនៅកម្ពុជាអង្គការ Global Witness បានរកឃើញថាគ្រួសារត្រកូលហ៊ុនបានកាន់កាប់ផ្ទាល់ឬកាន់កាប់ដោយផ្នែកនៅក្នុងក្រុមហ៊ុនជាច្រើនដែលមានដើមទុនចុះបញ្ជីជាង200លានដុល្លារសហរដ្ឋអាមេរិកហើយបានដាក់ភាគហ៊ុនជាមួយនឹងក្រុមហ៊ុនបរទេសដែលមានយីហោល្បីៗដូចជា Apple, Visa, Nestor, Honda និងក្រុមហ៊ុនចំនួន114ផ្សេងទៀតនៅក្នុងប្រទេសចំនួនទឹកប្រាក់ជាង200លានដុល្លារនេះជាចំនួនទឹកប្រាក់ដែលដាក់ចេញឲ្យឃើញនៅក្នុងក្រុមហ៊ុនរបស់ត្រកូលហ៊ុនដែលបានចុះបញ្ជីនៅក្នុងក្រសួងពាណិជ្ជកម្មក៏ប៉ុន្តែអង្គការ Global Witness អះអាងថាពួកគេអាចមានភាគហ៊ុនច្រើនជាងនេះទៀតហើយដែលមិនប្រកាសឲ្យដឹងជាតម្លាភាពក៏ប៉ុន្តែបានប្រើអ្នកខ្លាញ់ខ្លាយនិងច្រោកក្រោមស្លាកក្រុមហ៊ុនផ្សេងផ្សេងសមាជិកអ្នកវិភាគវ័យក្មេងលោកបងដែតលើកឡើងថាការដាក់ទណ្ឌកម្មណាមួយទៅលើរបបលោកហ៊ុនសែននឹងអាចប៉ះពាល់យ៉ាងដំណំទៅដល់លោកហ៊ុនសែននិងមន្ត្រីជាន់ខ្ពស់នានានៅក្នុងរបបរបស់លោកដែលមានភាគហ៊ុនចំនួនជាច្រើនមិនតែប៉ុណ្ណោះកំណើនសេដ្ឋកិច្ចកម្ពុជាក៏នឹងប្រឈមការធ្លាក់ចុះផងដែរចំណែកវិស័យរោងចក្រកាត់ដេរដែលមានកម្មករជិត1លាននាក់នឹងរងផលប៉ះពាល់យ៉ាងខ្លាំងប្រសិនបើលោកហ៊ុនសែននៅតែប្រងើយកន្តើយមិនធ្វើតាមសំណុំពររបស់អន្តរជាតិដែលស្នើឲ្យបញ្ឈប់ការធ្វើទុកបុកម្នេញទៅលើគណបកប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាថ្នូរនឹងការដកទណ្ឌកម្មវិញនោះទេបើគាត់ព្យាយាមមិនព្រមគោរពតាមអ្វីដែលគេធ្វើទេតាមរបបគោលការណ៍ប្រជាធិបតេយ្យឬក៏ហៅថាសិទ្ធិគោរពសិទ្ធិមនុស្សអញ្ចឹងខ្ញុំជឿជាក់ថាសហរដ្ឋអាមេរិកនឹងដាក់ទណ្ឌកម្មជាបន្តបន្ទាប់ទៀតដល់មេដឹកនាំដែលផ្ដាច់ការឬក៏មេដឹកនាំដែលមិនគោរពគោលការណ៍សិទ្ធិមនុស្សឬក៏គោលការណ៍ប្រជាធិបតេយ្យនឹងមានមេដឹកនាំសេនជីតនឹងអាចដូចករណីលោកហ៊ីងប៊ុនហៀងផងដែរកន្លងមកសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានប្រមាននិងបានដាក់ទណ្ឌកម្មជាបន្តបន្ទាប់ទៅលើរបបលោកហ៊ុនសែនដោយជាប្រជាជំនួយផ្នែកបោះឆ្នោតមកកម្ពុជាបិទទិដ្ឋាការដល់មន្ត្រីជាន់ខ្ពស់និងក្រុមកសាលោកហ៊ុនសែនមិនឲ្យចូលទឹកដីអាមេរិកអឺរ៉ុបព្រមទាំងដកប្រព័ន្ធអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មជាមួយកម្ពុជាជាដើមក្រោយពីសហរដ្ឋអាមេរិកអនុវត្តវិធានការក្តៅលើកទី1ក្នុងការដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែនដែលកំពុងរងការថ្កោលទោសយ៉ាងចាស់ដៃពីសំណាក់សហគមន៍អន្តរជាតិក្នុងរឿងរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្រោយពេលរំលាយគណបក្សសង្គ្រោះជាតិស្របពេលជាមួយគ្នានេះដែរតំណាងរាស្ត្រសហរដ្ឋអាមេរិកក៏កំពុងតែពន្យល់ច្បាប់ស្ដីពីប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018ដើម្បីដាក់ទណ្ឌកម្មបន្ថែមទៀតទៅលើលោកហ៊ុនសែននិងក្រុមគ្រួសារព្រមទាំងមន្ត្រីជាន់ខ្ពស់ក្នុងរបបក្រុងភ្នំពេញដទៃទៀតនេះពេលឆាប់ឆាប់ខាងមុខនេះខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington
តកតងនឹងការដាក់តនកម្មនេះដែរអតីតប្រធានគណៈបក្សសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីបានអរគុណសហរដ្ឋអាមេរិកចំពោះចំណាត់ការនេះចាលោកសំរងស៊ីប្រាប់អសិស្រ័យថាការដាក់តនកម្មលើមន្ត្រីរបបលោកហ៊ុនសែននេះគឺជាការចាប់ផ្ដើមហើយថានឹងអាចរៀបដាទៅដល់មន្ត្រីដទៃទៀតជាច្រើនអ្នកចាសសូមអញ្ជើញលោកដានៀងស្ដាប់ការបកស្រាយរបស់លោកសំរងស៊ីជុំវិញបញ្ហានេះតាមការសាកសួររបស់លោកមួងណារ៉េតតើសារអ្វីខ្លះដែលឬក៏ជាអ្វីដែលជាក្តីសង្ឃឹមសម្រាប់គណៈបក្សសង្គ្រោះជាតិនៅជាប្រវត្តិទាំងមូលជុំវិញការដាក់ទណ្ឌកម្មនេះបាទទី1យើងសូមអរគុណសហរដ្ឋអាមេរិកដែលបានផ្ដល់សេចក្តីសង្ឃឹមជូនប្រជារាស្ត្រខ្មែរពីព្រោះនេះជាលើកទី1ហើយដែលជនអូក្រិដ្ឋជនផ្ដាច់ការជនពុករលួយអ្នកដែលធ្វើបាបគេសម្លាប់គេទទួលទណ្ឌកម្មអ្វីមួយមិនដែលមានទេមិនដែលមានអ្នកដឹកនាំប្រទេសក្នុងសម័យហ៊ុនសែននេះទទួលទណ្ឌកម្មទេគេត្រូវជានិច្ចត្រូវរហូតធ្វើអីបានតាមចិត្តតែជាលើកទី1ឃើញមានការផ្ដំទារទុះការដាក់ទណ្ឌកម្មពីតុលាការពីអាជ្ញាធរពីរដ្ឋាភិបាលណាមួយមកលើជនប្រជាជននៅប្រទេសកម្ពុជាហើយមិនចាំបាច់លាក់បាំងអីទេអ្នកដែលគេសម្ដៅគឺហ៊ុនសែនតែម្ដងនេះគេគ្រាន់តែចាក់ផ្ដើមយកហ៊ីងប៊ុនហៀងធ្វើជាគំរូប៉ុន្តែគេនឹងរៀបចំដើម្បីឲ្យទណ្ឌកម្មនេះវារៀលដាលហើយរៀលដាលទៅដល់នរណាមុនគេគឺហ៊ុនសែនហ៊ុនសែនគិតខ្លួនមិនរួចទេពីព្រោះហ៊ីងប៊ុនហៀងខ្លួនគាត់បាញ់មិញគាត់ថាគាត់មិនដែលធ្វើអ្វីតាមតែការនឹកឃើញទេគឺគាត់ធ្វើអ្វីតាមបញ្ជាអ្នកណាដែលបញ្ជាហ៊ុនអ្នកណាដែលបញ្ជាហ៊ីងប៊ុនហៀងមានតែហ៊ុនសែនអញ្ចឹងអាអ្នកបញ្ជាហ្នឹងត្រូវទទួលទោសដោយពួកអ្នកដែលប្រព្រឹត្តអ្នកជន់ដៃដល់អញ្ចឹងដែរបាទអាយដាមសំរងស៊ីតើការដែលលោកមានប្រសាសន៍រួចហើយថានេះគឺជាចំណុចចាប់ផ្ដើមចុះឥឡូវដោយសារតែពេលវេលាបោះឆ្នោតកាន់តែគៀកណាស់ទៅហើយហើយទណ្ឌកម្មទៅតែមាននៅពេលនេះហើយដាក់តែម្នាក់ទៀតគឺប៉ះតែទៅលើលោកហ៊ីងប៊ុនហៀងតែម្នាក់ឯងហ្នឹងតើវាគ្រប់គ្រាន់ដែរទេនៅក្នុងពេលនេះអ្វីក៏ត្រូវតែមានការចាប់ផ្ដើមដែរយើងធ្វើដំណើរឆ្ងាយទៅណាក៏មានបោះជំហានលើកទី1ដែរអានេះជាទណ្ឌកម្មលើកទី1ដែលផ្ដាល់មកលើបុគ្គលលើកទី1ប៉ិនមនុស្សដែលពាក់ព័ន្ធក្នុងការរំលោភសិទ្ធិមនុស្សក្នុងការធ្វើបាបប្រជារាស្ត្រគឺច្រើនណាស់នៅប្រទេសកម្ពុជាជុំវិញលោកហ៊ុនសែនហ្នឹងហើយឥឡូវនេះខ្ញុំដឹងថាក្នុងជួរគណៈបកប្រជាជនហ្នឹងកំពុងតែភ័យរំជើបរំជួលស្ដាំស្លោថាពេលណាវិញអ្នកផ្សេងទៀតនឹងមកដល់ហើយអ្នកដែលគេកាន់អំណាចនៅប្រទេសកម្ពុជានោះកុំចាំបាច់លាក់បាំងអ្នកណាក៏ដឹងដែរពួកអ្នកទាំងនោះគេបានបញ្ជូនកូនចៅគេជាច្រើនទៅរស់នៅសហរដ្ឋអាមេរិកគេអត់ចង់ទៅរស់នៅប្រទេសវៀតណាមប្រទេសចិនប្រទេសកុម្មុយនីសទេគេចូលចិត្តតែប្រទេសសេរីជាតែអាមេរិកហ្នឹងប៉ុន្តែចង់តែទៅរស់នៅស្រុកអាមេរិកទេឲ្យកូនចៅទៅរស់នៅស្រុកអាមេរិកទិញផ្ទះសម្បែងយកលុយទៅតម្កល់នៅធនាគារសហរដ្ឋអាមេរិករៀបចំមុខរបរឲ្យកូនចៅឲ្យខ្លួនឯងនឹងឯងក្រោយទៅរស់នៅសហរដ្ឋអាមេរិកពេលណាហ៊ុនសែនបាត់បង់អំណាចដូច្នេះពួកអ្នកទាំងអស់នោះគេខឹងគេខឹងហ៊ុនសែនហ្មងគេថានៅសក់សក់រឿងអីទៅបង្ករឿងឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មមកលើពួកគេពួកគេត្រូវការទៅមកសហរដ្ឋអាមេរិកទៅជួបជាមួយនឹងកូនចៅទៅមើលទ្រព្យសម្បត្តិទៅមើលលុយកាក់
ទៅរៀបចំខ្លួនទៅពេទ្យទៅទិញអីវ៉ាន់ទៅដើរលេងចង់ទៅដើរលេងសហរដ្ឋអាមេរិកទេហើយមានជនជាតិខ្មែរច្រើនណាស់ដែលរស់នៅសហរដ្ឋអាមេរិកច្រើនសត្វច្រើនទស្សវត្សមកហើយដូច្នេះដល់ពេលគេដាក់ទណ្ឌកម្មមិនឲ្យជាន់ដីសហរដ្ឋអាមេរិកទៀតហើយលើសពីនេះទៅទៀតគេរឹបអូសទ្រព្យសម្បត្តិគេបង្កក់គេមិនអោយក្រុមហ៊ុនអាមេរិកកាំងធនាគារអាមេរិកកាំងណាមួយទៅពាក់ព័ន្ធទៅរកស៊ីទៅធ្វើមានសកម្មភាពអីជាមួយអ្នកដែលនៅលើបញ្ជីខ្មៅរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកហើយបញ្ជីខ្មៅនឹងកាន់តែរីកធំហើយខ្ញុំជឿថានៅជុំវិញហ៊ុនសែនកូនចៅហ៊ុនសែនដែលធ្លាប់ចូលចិត្តទៅមកសហរដ្ឋអាមេរិកទៅឃោសនាឲ្យទៅបញ្ចុះបញ្ចូលខ្មែរយើងនៅរស់នៅសហរដ្ឋអាមេរិកពួកអូននោះទៅជន់ដីសហរដ្ឋអាមេរិកអស់កើតហើយប៉ុន្តែអ្វីដែលសំខាន់ណាមិនមែនរឿងលុយកាក់ប្រមាណទេអ្វីដែលសំខាន់គឺកិត្តិយសតែគេដាក់យើងលើបញ្ជីខ្មៅហើយគេចាត់ទុកយើងជាជនអូក្រិតអញ្ចឹងហ៊ុនសែនក្រុមគ្រួសារសហការីជាមួយរបស់ហ៊ុនសែននឹងគឺថិតនៅលើហើយឃើញកាន់តែច្រើនឡើងនៅលើបញ្ជីខ្មៅរបស់សហរដ្ឋអាមេរិកគឺគេចាត់ទុកអ្នកទាំងអស់នឹងជាជនអូក្រិតសូមឲ្យប្រជារាស្ត្រខ្មែរសប្បាយរីករាយទៅគឺថាយើងឃើញពន្លឺយុត្តិធម៌ហើយកន្លងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ដូចជាមន្ត្រីរបស់គាត់ហ្នឹងតែងតែនិយាយថាគ្មានទេទ្រព្យគ្មានទេទ្រព្យសម្បត្តិអីនៅឯបរទេសនោះដាក់យ៉ាងម៉េចក៏មិនត្រូវប៉ះពាល់គាត់ដែរក៏ប៉ុន្តែថ្ងៃនេះក៏មានប្រតិកម្មជុំទិសឲ្យពីខាងរដ្ឋាភិបាលទាំងកងទ័ពទាំងគណៈកម្មការលោកនាយករដ្ឋមន្ត្រីទាំងក្រសួងការបរទេសអីហ្នឹងការពារជំហររបស់លោកហ៊ីងមិនហៀងទាំងអស់ថាជាមនុស្សស្អាតស្អំមិនមានប្រព្រឹត្តអំពើអញ្ចឹងទេតើប្រតិកម្មបែបនេះចំពោះអាដាមយល់ថាវាជាការដែលរំជើបរំជួលប៉ះចំត្រូវការដាក់ទណ្ឌកម្មត្រូវចំណុចក៏យ៉ាងដូចម្ដេចពួកអននេះចេះតែនិយាយថាអត់ខ្វល់អត់រវីរវល់អត់ប៉ះពាល់ទេបើអត់ខ្វល់អត់ប៉ះពាល់មិនក៏ប្រតិកម្មខ្លាំងម៉េះមិនក៏បដិសេធមិនក៏ដោះសាខ្លួនមិនក៏ថាមិនអីទេបើមិនអីទេចាំបាច់និយាយទេបើវាមិនអីទេដោយសារវាអីនឹងហើយបានប្រតិកម្មខ្លាំងនិយាយអីតវ៉ាអីបែបនេះអញ្ចឹងហើយឃើញថាអាមេរិកវាយចំអាមេរិកសុំបិទតែលុយដែលយើងចាយលើស្រុកខ្មែរនឹងគឺជាលុយដុល្លារលុយបោះពុំនៅសហរដ្ឋអាមេរិកពួកសកម្មភាពនៃពួកជនអូក្រិតដែលនៅលើបញ្ជីខ្មៅរបស់គេតាមដានបានងាយអញ្ចឹងហើយបានខ្ញុំមានសេចក្តីត្រេកអរហើយខ្ញុំជឿថាប្រជារាស្ត្រខ្មែរមានសេចក្តីសង្ឃឹមហ៎មិនមែនអាចនិតនភាពដូចមុនទៀតទេឃើញពលឺយុត្តិធម៌ហើយពេលនេះបាទខ្ញុំបាទសូមអរគុណអាយអាដាមដែលបានផ្ដល់ឱកាសឲ្យសម្ភាសអរគុណជំរាបលាបាទជាលោកអ្នកស្ដាប់យុតិមេត្រីអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងគ្រប់គ្រងដល់រដ្ឋាភិបាលសហរដ្ឋអាមេរិកដែលបានដាក់ទណ្ឌកម្មទៅលើលោកហ៊ីងប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការនៃបញ្ជាការដ្ឋានអង្គរៈរបស់លោកហ៊ុនសែនពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាជាអង្គការមួយនេះក៏បានថ្លែងអំណរគុណដល់សមាជិកប្រសិទ្ធិភាពលោក John McCain ដែលបានខ្នះខ្នែងជំរុញឲ្យច្បាប់ Global Magnitsky អនុម័តដោយសភាពេញអង្គកាលពីខែធ្នូឆ្នាំ2016ហើយប្រធានាធិបតី Barack Obama បានចុះហត្ថលេខាទទួលស្គាល់ជាផ្លូវការអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងបញ្ជាក់ថាដោយសារឥទ្ធិពលច្បាប់នេះហើយដែលក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកអាចមានអំណាចដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិរបស់លោកហ៊ីងប៊ុនហៀងហើយហាមដល់បរិបទអាមេរិកកាំងធ្វើពាណិជ្ជកម្មជាមួយនឹងបុគ្គលនេះ
អង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកក៏បានអះអាងថាខ្លួនគឺជាអ្នកចូលរួមជាមួយនឹងអង្គការមូលនិធិកេរដំណែលអន្តរជាតិអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch មន្ត្រីទទួលបន្ទុកកិច្ចការកម្ពុជានៃក្រសួងការបរទេសសហរដ្ឋអាមេរិកតំណាងរាស្ត្រសហរដ្ឋអាមេរិកនិងសមាជិកប្រតិភូលោក John McCain ដើម្បីជំរុញឲ្យច្បាប់ Global Magnitsky នេះត្រូវបានអនុម័តជាលោកអ្នកកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញប្រតិធានី Washington មន្ត្រីអង្គការសិទ្ធិមនុស្សអន្តរជាតិនិងអ្នកវិភាគយល់ស្របដូចគ្នាថាការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកទៅលើមេបញ្ជាការអង្គរៈរបស់លោកហ៊ុនសែននេះគឺជាការព្រមានដល់របបលោកហ៊ុនសែនឲ្យកែប្រែការដឹកនាំងាកទៅរកការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញចាសសូមលោកដានីកញ្ញារងចាំស្ដាប់សេចក្ដីរាយការណ៍ពុស្ដាអំពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះជាលោកអ្នកស្ដាប់ជាទីមេត្រីលោកហេងប៊ុនហៀងកាលពីថ្ងៃពុធទី13ខែមិថុនាម្សិលមិញក៏បានប្រកាសជាថ្មីប្រឆាំងដាច់ខាតមិនអោយមានការកាត់ឡើងបដិវត្តពណ៌នៅកម្ពុជាការពារជាតិសាសនាព្រះមហាក្សត្រនិងរបបដឹកនាំរបស់លោកហ៊ុនសែនលោកហ៊ីងប៊ុនហៀងបានថ្លែងប្រាប់អ្នកចូលរួមនៅក្នុងពិធីមួយនៅខេត្តកណ្ដាលកាលពីម្សិលមិញថាលោកប្រឆាំងជាដាច់ខាតរាល់ការញុះញង់របស់ជនអកតេមួយចំនួនដែលបានប៉ះពាល់ដល់ដំណើរការបោះឆ្នោតប្រជាធិបតេយ្យនៅកម្ពុជាត្រូវរក្សាការពារតម្លៃសុខសន្តិភាពនិងដំណើរការអភិវឌ្ឍប្រទេសដែលមានបច្ចុប្បន្នឲ្យបានជាដាច់ខាតទោះបីក្នុងតម្លៃណាក៏ដោយបន្ថែមពីនេះលោកត្រូវប្រឆាំងដាច់ខាតនៅរដ្ឋសកម្មភាពបដិវត្តពណ៌មកពីបរទេសដែលមកសាបព្រោះនៅកម្ពុជាព្រមទាំងចូលរួមថែរក្សាសមត្ថភាពនានាក្នុងសង្គមជាតិហើយនិងសេចក្តីសុខរបស់ប្រជាពលរដ្ឋមេបញ្ជាការនៃកងអង្គរៈរបស់លោកហ៊ុនសែនរូបនេះក៏បានបញ្ជាក់ថាដំណើរការបោះឆ្នោតសកលអាណត្តិទី6ដែលគ្រោងធ្វើនៅថ្ងៃទី29ខែកក្កដាខាងមុខនឹងប្រព្រឹត្តទៅតាមការគ្រោងទុករបស់កោះជបដោយមិនមានការពន្យារពេលជាក្រុមយុវជននិងអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនរិះគន់ការរដ្ឋបិទសិទ្ធិសេរីភាពបញ្ចេញមតិហើយនឹងបារម្ភពីការចាប់ខ្លួនដែលធ្វើឲ្យពួកគេខ្លាចញយឺតក្នុងការប្រើប្រាស់បណ្ដាញសង្គមពួកគេថាការរដ្ឋបិទសិទ្ធិសេរីភាពប្រើប្រាស់បណ្ដាញសង្គម Facebook នេះគឺមិនមែនជាលំហសេរីភាពហើយជួយកែលម្អសង្គមឲ្យបានរីកចម្រើននោះទេក៏ប៉ុន្តែផ្ទុយទៅវិញធ្វើឲ្យប្រទេសជាតិកាន់តែភុងខ្លួនក្នុងអន្ទាក់របស់អាជ្ញាធរខលខូចនឹងជនមួយចំនួនដែលប្រព្រឹត្តអំពើពុករលួយតាមតែអំពើចិត្តចាប់ពីរដ្ឋធានី Washington លោកសនចន្ទរថារាយការណ៍ព័ត៌មាននេះក្រុមយុវជនដែលសកម្មតាមដានព័ត៌មានបណ្ដាញសង្គម Facebook និងដែលតែងតារិះគន់ចំណុចវិជ្ជមានរបស់របបក្រុងភ្នំពេញបានចាត់ទុកការចាប់ខ្លួនពលរដ្ឋ2នាក់ដែលអាជ្ញាធររបបក្រុងភ្នំពេញកាលពីខែឧសភាកន្លងទៅថាជាការដាក់សម្ពាធឲ្យពួកគេខ្លាចរអានៅក្នុងការសម្ដែងមតិរិះគន់ភាពអសកម្មរបស់អាជ្ញាធរបង្កគ្រោះមហន្តរាយដល់សង្គមនិងប្រជាពលរដ្ឋកាលពីថ្ងៃទី3ខែឧសភាកន្លងទៅអាជ្ញាធរខេត្តកំពង់ធំបានចាប់ខ្លួននាយកសាលាបឋមសិក្សាខេត្តកំពង់ធំលោកខៀងណាវីវ័យ50ឆ្នាំបន្ទាប់ពីបានសម្ដែងមតិនៅក្នុងប្រអប់បញ្ជីមតិឬ comment ដោយលើកឡើងថាព្រះមហាក្សត្រនិងសមាជិករាជវង្សបានចូលដៃចូលជើងជាមួយរបបលហ៊ុនសែនរំលីគណៈបកសង្គ្រោះជាតិអាជ្ញាធរខេត្តសៀមរាបកាលពីថ្ងៃទី20ខែឧសភាឆ្នាំ2018បានចាប់ខ្លួនអតីតប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំខេត្តនេះគឺលោកបានសំភីវ័យ71ឆ្នាំបច្ចុប្បន្នជាជាងកាត់សក់ដែលបានចែករំលែកព័ត៌មានក្នុង Facebook របស់លោកការផ្សាយនៅលើ Facebook ដែលលោកបានចែករំលែកឬ Share
ាលពីថ្ងៃទី3ខែឧសភាមានវីដេអូខ្លីមួយស្ដីអំពីទុក្ខលំបាករបស់អ្នកភូមិស្រែកោខេត្តស្ទឹងត្រែងដែលរងគ្រោះដោយសារការអភិវឌ្ឍទំនប់វារីគីស្នីសេសានក្រោម2ដែលភ្ជាប់ជាមួយរូបថតលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយានិងរូបដែលដែលមួយទៀតគឺប្រជាយលៈព្រះមហាក្សត្រគង់នៅក្នុងរយន្តលោកអង្គរសាដែលត្រូវជាគុំប្រុសបង្កើតបរោះដែលត្រូវបានអាជ្ញាធរចាប់ខ្លួននៅខេត្តសៀមរាបឲ្យដឹងនៅថ្ងៃទី3ខែមិថុនាថាលោកបានជួលមេធាវីកាយពីក្តីក្នុងសំណុំរឿងនេះរួចហើយដែលបានដាក់ពាក្យស្នើសុំឲ្យឪពុករបស់លោកបាននៅក្រៅឃុំក៏ប៉ុន្តែតុលាការខេត្តសៀមរាបបានបដិសេធលោកថាបច្ចុប្បន្នឪពុករបស់លោកកំពុងឃុំខ្លួននៅក្នុងពន្ធនាគារខេត្តសៀមរាបនៅឡើយលោកបារម្ភថាឪពុករបស់លោកដែលមានវ័យ71ឆ្នាំហើយនោះមិនអាចស៊ូទ្រាំនៅក្នុងពន្ធនាគារដែលទុច្ចរិតនេះបានទេលោកអំពីវនីរបស់ក្នុងភ្នំពេញទម្លាក់ចោលបទចោលឪពុករបស់លោកព្រោះគាត់បានចែករំលែកព័ត៌មានពីប្រភពផ្សេងមិនបានសម្ដែងមតិនោះទេហើយគាត់ទើបតែចេះប្រើ Facebook បានប្រហែល5ខែប៉ុណ្ណោះបងប្អូនខ្ញុំទាំងអស់គ្នាគិតថាវាជារឿងអយុត្តិធម៌បំផុតទៅថាដោយសារតែខ្ញុំមានការប្រឹក្សាផ្នែកច្បាប់បានច្បាស់លាស់មុនគឺការគាត់ខ្លួនចាប់ក៏ពួកខ្ញុំគាត់មានអាយុចាស់ជរាទៅហើយហើយគាត់មានជំងឺមួយចំនួនខាងក្នុងស្បៀងអញ្ចឹងខ្ញុំសូមអរគុណឲ្យរដ្ឋាភិបាលលោកមេតាដោះលែងពួកខ្ញុំបានឲ្យគាត់បានរស់នៅហើយឃុំអាស៊ីសេរីមិនអាចរកប្រភពតាក់ទងតំណាងអัยការខេត្តសៀមរាបដើម្បីសុំការបំភ្លឺអំពីរឿងនេះបានទេនៅថ្ងៃទី3ខែឧសភាប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមុងសនីយល់ឃើញថាខ្លឹមសាររដ្ឋធម្មនុញ្ញនិងច្បាប់មិនបានចែងចំពោះការចែករំលែកឬ share ព័ត៌មានត្រូវមានទោសទណ្ឌយ៉ាងណានោះទេហេតុនេះការចាប់ខ្លួនពលរដ្ឋទាំងនេះគឺជាករណីមិនអាចទទួលយកបាននិងជាការគំរាមកំហែងដល់សិទ្ធិបញ្ជាមតិដែលធានាទៅដល់រដ្ឋធម្មនុញ្ញលោកថាការចាប់ខ្លួននេះគឺជាការលងបន្លាចដល់ស្មារតីយុវជននិងអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនដែលហ៊ានរិះគន់អាជ្ញាធរនិងភាពអយុត្តិធម៌សង្គមបាទហើយរូបភាពដែលកើតឡើងនេះដូចនេះអាហ្នឹងវាសុទ្ធតែឆ្លោះបញ្ចាំងឲ្យឃើញថាសង្គមយើងនេះវាសាហាវមានន័យថាការអនុវត្តរបស់រដ្ឋាភិបាលនឹងវាឈានទៅរកពីថាបដិការគឺធ្វើឲ្យមនុស្សអ្នកដែលគេទូជុំចែងប្រជាធិបតេយ្យសិទ្ធិមនុស្សភ័យខ្លាចអញ្ចឹងបានជាមានការស្ងាត់ច្រើនសកម្មភាពរបស់អង្គការសង្គមស៊ីវិលឬក៏សកម្មជនបដិការសិទ្ធិមនុស្សនោះគឺគាត់ស្ងាត់មិនហ៊ានធ្វើអ្វីក្រែងក្រែងបានទេព្រោះវាមានរូបភាពគំរាមកំហែងហ្នឹងវាសុទ្ធតែឈប់មិនចាំងទាំងអស់បាទក្រុមយុវជនដែលប្រើប្រាស់បណ្ដាញសង្គម Facebook បានបង្ហាញអំពីចំហស្តីងគ្នាថាការចាប់ខ្លួនពលរដ្ឋទាំងពីរនាក់តាមអំណាចច្បាប់ថ្មីនេះគឺធ្វើឲ្យពួកគេមានការប្រុងប្រយ័ត្នជាងមុននៅក្នុងការសម្ដែងមតិនឹងចែករំលែកព័ត៌មាននៅក្នុងបណ្ដាញសង្គមពួកគេគិតថាការរឹតបន្តឹងការប្រើប្រាស់បណ្ដាញសង្គមនេះនឹងរុញច្រានឲ្យពលរដ្ឋងាយរងគ្រោះគ្មានការផ្សព្វផ្សាយកែលម្អដើម្បីរកយុត្តិធម៌លើពីនេះពួកគេយល់ឃើញថាការចាប់ខ្លួនប្រជាពលរដ្ឋនេះគឺជាវិបត្តិសង្គមថ្មីមួយទៀតដែលជាឥទ្ធិពលអាក្រក់ដល់លទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជាហើយក៏ជារឿងនយោបាយច្រើនជាងការអនុវត្តច្បាប់គាត់គាត់តែសៀគាត់គាត់តែនិយាយបញ្ចេញមតិរបស់គាត់ដែលទៅលើការដឹកនាំរបស់មេដឹកនាំនៅប្រទេសកម្ពុជានឹងហើយគាត់មិនពេញចិត្តចំពោះការដឹកនាំចំពោះការអភិវឌ្ឍប្រទេសកម្ពុជានឹងបែរជាទៅធ្វើទុកបុកម្នេញទៅលើពួកគាត់ទៅវិញកាលពីខែកុម្ភៈឆ្នាំ2018រដ្ឋសភារបបលហ៊ុនសែនបានតាក់តែងនិងអនុម័តនៅមាត្រា437ស្ទួនថ្មីមានខ្លឹមសារថាការប្រមាថព្រះមហាក្សត្រត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី2លានទៅ10លានរៀលខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោន
ក្រសួងកសិកម្មអនុញ្ញាតឲ្យក្រុមហ៊ុននិងដេប៉ូថ្នាំកសិកម្មនាំចូលនិងចែកចាយថ្នាំកសិកម្មឡើងវិញបន្ទាប់ពីក្រសួងបានសម្រេចផ្អាកមួយរយៈពេលដោយសារតែវិបត្តិពុលទឹកប្រេតនៅខេត្តកោះចេះហើយដែលបណ្ដាលឲ្យប្រត់ស្លាប់និងពុលទឹកជាច្រើនរយនាក់សេចក្តីជូនដំណឹងរបស់រដ្ឋមន្ត្រីក្រសួងកសិកម្មលោកវេងសុខុនកាលពីថ្ងៃទី12ខែមិថុនាក៏បានស្នើឲ្យអាជ្ញាធរដែលប្រចាំការនៅតាមច្រកព្រំដែនអន្តរជាតិច្រកទ្វេភាគីច្រករបៀងនិងច្រកចិញ្ចូលផ្សេងៗឲ្យជួយសម្រួលដល់ការធ្វើពាណិជ្ជកម្មថ្នាំកសិកម្មនិងជីកសិកម្មឲ្យបានល្អប្រសើរហើយនឹងទប់ស្កាត់ការរត់ពន្ធខុសច្បាប់ក្រៅពីនេះក្រសួងកសិកម្មក៏បានស្នើដល់មន្ត្រីក្រមអាវ៉ាត់ពង្រឹងការផ្សព្វផ្សាយនិងលើកកម្ពស់ការយល់ដឹងដល់ពាណិជ្ជករឲ្យស្វែងយល់ពីហានិភ័យដែលកើតឡើងដោយសារថ្នាំកសិកម្មហើយនឹងស្នើដល់មន្ត្រីកសិកម្មទាំងរាជធានីខេត្តត្រូវសហការគ្នាក្នុងករណីមានបទល្មើសនាំចូលថ្នាំកសិកម្មខុសច្បាប់មុនពេលដែលបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋជារឿងចម្រូងចម្រាសតកតងនឹងលទ្ធផលពលស្ទឹកនៅខេត្តកោះចេះនេះត្រូវបានបញ្ចប់បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្ដីបន្ទោសរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកចោមប្រសិទ្ធដែលបានប្រាប់អ្នកកសែតថាករណីពលទឹកនៅខេត្តកោះចេះនេះគឺដោយសារសារធាតុគីមីដែលលាងរ៉ែមាសឈ្មោះហ្សានីតមន្ត្រីសង្គមស៊ីវើនិងប្រជាប្រដ្ឋរងគ្រោះសម្ដែងការខកចិត្តដោយសារតែរបបលោកហ៊ុនសែនអះអាងថាករណីពុលទឹកនៅខេត្តកោះចេះនេះគឺកាត់ឡើងដោយសារពុលស្រាសនិងថ្នាំសម្លាប់សត្វល្អិតចាលោកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីស្រីដែលរៀបចំជូននាងខ្ញុំម៉ៃសុធានីសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកដានៀងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដាផ្ដោតអំពីចារអ្នកវិភាគថាមន្ត្រីរបបលោកហ៊ុនសែនជាច្រើនអ្នកទៀតនឹងរងទទួលទណ្ឌកម្មពីសហរដ្ឋអាមេរិកបទសម្ភាសជាមួយនឹងប្រធានគណៈបកពលឺថ្មីលោកនួនសុខាវីជុំវិញហេតុផលដែលចូលរួមការបោះឆ្នោតនៅចុងខែកក្កដាខាងមុខហើយនៅចុងក្រោយកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីសេចក្តីរាយការណ៍ពិស្ដាលោកអ្នកស្ដាប់ជាទីមេត្រីអ្នកវិភាគលើកឡើងថាសហរដ្ឋអាមេរិកដែលបានដាក់ទណ្ឌកម្មលើមនុស្សជំនិតរបស់លោកហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងមេបញ្ជាការអង្គរៈនេះគឺជាការព្រមានជាលើកដំបូងដើម្បីឲ្យរបបលោកហ៊ុនសែនធ្វើការកែប្រែការដឹកនាំរបស់ខ្លួនឲ្យងាកមកការគ្រប់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញការលើកឡើងរបស់អ្នកវិភាគនេះគឺនៅស្របពេលដែលក្រសួងមួយចំនួននៃរបបលោកហ៊ុនសែនបានចេញលិខិតថ្កោលទោសសហរដ្ឋអាមេរិកហើយនឹងមិនទទួលស្គាល់ចំពោះការដាក់ទណ្ឌកម្មមនុស្សជំនិតរបស់លោកហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងជាប្រធានាធិបតី Washington លោកទីនសាការីយ៉ារីកាពុស្ដាជំវិញព័ត៌មាននេះលោកហ៊ីងប៊ុនហៀងជាមនុស្សទី1ត្រូវបានអាមេរិកដាក់ទណ្ឌកម្មនឹងជាការព្រមានទៅរបបលោកហ៊ុនសែនក្រៅពីនេះទៀតអាមេរិកអាចនឹងដាក់ទណ្ឌកម្មទៅលើមន្ត្រីជាច្រើនទៀត
ដែលចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សនៅកម្ពុជាអ្នកខ្លោមមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាមន្ត្រីជាច្រើនទៀតដែលអាមេរិកនឹងដាក់បញ្ចូលទៅក្នុងបញ្ជីខ្មៅទៀតប៉ុន្តែលោកបញ្ជាក់ថាអាមេរិកមិនដាក់ទណ្ឌកម្មនេះព្រមគ្នាក្នុងពេលតែមួយនោះទេលោកបញ្ជាក់ថាវិធីនៃការបន្ទាប់អាមេរិកនឹងដាក់ទណ្ឌកម្មបន្ថែមទៀតបើសិនជារបបលហ៊ុនសែនមិនកែប្រែនយោបាយតែនោះជាធម្មតាការសម្រេចចិត្តក្នុងការបកទ្រព្យសម្បត្តិនេះនៅប្រទេសណាដែរគេមិនដែលធ្វើម្ដងទាំងអស់គ្នាទេបាទគេធ្វើម្ដងមួយម្ដងមួយអានេះវាជាយុទ្ធសាស្ត្ររបស់នៀបនឹងណាគេធ្វើម្ដងទាំងអស់គេតែងប្រទះឃើញថាវានឹងមានការសាមគ្គីភាពហើយធ្វើឲ្យប្រព័ន្ធគ្រប់គ្រងនឹងកាន់តែពង្រឹងនៅអំណាចរបស់ខ្លួនថែមទៀតដោយសារតែទាំងអស់គ្នានឹងគឺទទួលរងគ្រោះដំណាលគ្នាបាទនយោបាយរបស់ប្រទេសទាំងអស់នឹងគេច្រើនតែដាក់នឹងគឺម្ដងម្នាក់ម្ដងម្នាក់ទេដោយគេយល់ឃើញថាកាលណាដាក់មួយទៅនឹងអាចផ្ដោលមេរៀនឲ្យអ្នកដទៃទៀតណាដែលបំរុងនឹងប្រុងធ្វើអីប្រេះផ្ដាសចឹងទៅអាចមានការព្រួយបារម្ភបើធ្វើទៅខ្លាចកលោវិជ្ជាឈ្មោះដូចគេបាទហើយទី2ទៀតក្នុងការដាក់ម្ដងមួយនេះវានឹងអាចមានអតិពលមួយទៅកាត់បន្ថយនៅអំណាចរបស់អ្នកដឹកនាំនៅក្នុងប្រទេសនឹងដែរដែលពីដើមឧទាហរណ៍ដែលធ្លាប់ប្រើអ្នកណាក៏បានដែរអញ្ចឹងចាប់ពីពេលដែលមានមេរៀននឹងមកគឺការប្រើអ្នកដទៃទៀតក៏អាចនឹងមានការពិបាកជាងមុនលោកហ៊ីមន្ហៀងដែលជាមនុស្សចំណិតរបស់លោកហ៊ុនសែននិងជាមេបញ្ជាការកងអង្គរៈដាក់បញ្ចូលនៅក្នុងបញ្ជីខ្មៅរបស់សហរដ្ឋអាមេរិកដែលត្រូវរងទណ្ឌកម្មនេះលោកហ៊ីមន្ហៀងជាមនុស្សដ៏សំខាន់របស់លោកហ៊ុនសែននឹងបានធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីការពារអំណាចលោកហ៊ុនសែននិងក្រុមគ្រួសារក្នុងនោះរួមមានការបញ្ជាកងកម្លាំងប្រើអំពើហិង្សានៅឆ្នាំ2013ការវាយដំតំណែងរាជគណៈបកប្រឆាំង២រូបនៅឆ្នាំ2015និងការបោកក្របបែកទៅលើវងបាតកោអហិង្សាកាលពីឆ្នាំ1597ដែលដឹកនាំដោយលោកសំរងស៊ីធ្វើឲ្យមនុស្សជាច្រើនអ្នកស្លាប់នៅរបួសក្នុងនោះមានជនជាតិអាមេរិកមួយរូបផងនេះបើយោងតាមសេចក្តីប្រកាសរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី12មិថុនាអាស៊ីសេរីបានព្យាយាមទាក់ទងលោកហ៊ីងមុនហៀងដើម្បីសុំការឆ្លើយតបទៅនឹងការដាក់ទណ្ឌកម្មនេះដែរតែមិនអាចទាក់ទងលោកបានកាលពីថ្ងៃទី13មិថុនាទោះជាយ៉ាងណាលោកហ៊ីងមុនហៀងបានឆ្លើយតបជាមួយវិទ្យុបារាំងថាលោកគ្មានលុយដំកល់នៅក្នុងធនាគារនោះទេទោះបីជានៅធនាគារនៅអាមេរិកនិងនៅកម្ពុជាក្តីលោកហ៊ីងមិនហ៊ានបញ្ជាក់ថាអ្វីដែលលោកធ្វើកន្លងមកគឺធ្វើតាមបញ្ជារបស់លោកហ៊ុនសែនតែប៉ុណ្ណោះប្រាប់ទៅផងអូនណាប្រាប់តាមអាមេរិកថាដោះយកទាំងអស់ចុះបើពូមានលុយដាក់ដោះយកផ្ទះសំိုင်းលុយកាយទៅអាមេរិកវាដោះផងពូអត់មានក្រុមហ៊ុនអីដល់ពីគេបងដល់តបមួយជីវិតណាបំរើជាតិវាទៅពូនឹងប្រជាជនតាមចង្អុលនឹងអនុសាសន៍ដែលណែនាំរបស់សម្ដេចតេជោយុរមត្រីនៃព្រះរាជាកម្ពុជាតាមការណែនាំអនុសាសន៍របស់សម្ដេចវិជ័យសេនាធិបតីអបញ្ញរមត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងគោរពបទវិជ័យយ៉ាងម៉ឺងម៉ាត់របស់អគ្គនាយកកងយុទ្ធពលរដ្ឋមន្ត្រីតំណងហើយលើកពីទាំងពូទៅកិច្ចការសន្តិសុខមេដឹកនាំកពូលរបស់ជាតិនិងជាជាតិអន្តរជាតិដែលមកបំពេញបេសកកម្មលើទឹកដីព្រះរាជាណាចក្រកម្ពុជាអត់មានទីការប៉ះទេគាត់ដាក់គម្រាមដាក់កម្មកម្មលើខ្ញុំគឺថាគួរអត់សំណើវិញទេគួរអត់សំណើហើយគួរអត់សំណើប្រជាជាតិដាក់ចំតែអត់មានលុយដាក់ទីនេះគេកំថាហើយគំថាអាមេរិកនៅក្នុងស្រុកអូនហើយបើឆែកទៅឃើញលុយពូយកអស់មករបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានសរសេរថាការគប់ក្របបែកទៅលើវងបាតកោដែលដឹកនាំដោយលោកសំរងស៊ីកាលពីឆ្នាំ97នោះគឺធ្វើឲ្យមនុស្ស16នាក់ស្លាប់និងជាច្រើនអ្នកទៀតរងរបួសក្រុមប៉ូលីសដែលស្ថិតនៅទីនោះបានរារាំងមិនឲ្យជួយសង្គ្រោះអ្នករងគ្រោះនោះឡើយហេតុការណ៍នោះគឺជាលើកដំបូងបង្អស់ដែលកងកម្លាំងកងពលទូចលេខ70ត្រូវគេពង្រាយឃ្លាំមើលអ្នកតាវ៉ាការរាយការណ៍ស៊ើបអង្កេតសហព័ន្ធ FBI បានបញ្ឈប់បេសកកម្មរបស់ខ្លួនមុនការកំណត់ដោយពុំមានមូលហេតុចំណែកឯមន្ត្រីរដ្ឋាភិបាលវិញពុំបានចាប់ប្រកាន់អ្នកណាម្នាក់ដែរផ្ទុយទៅវិញក្រុមមន្ត្រីដែលដឹកនាំបង្ក្រាបបាតកម្មទាំងនោះត្រូវបានដំឡើងតំណែងដោយជាមេបញ្ជាការកងពលទូចលេខ70លោកហ៊ុយពិសិដ្ឋត្រូវបានតែងតាំងជាឧត្តមសេនីយ៍និងជាអនុរដ្ឋលេខាធិការក្រសួងការពារជាតិ
ចំណាយឯមេបញ្ជាការរងកងពលទុយលេខ70លោកហ៊ីងមុនហៀងក្រោយមកត្រូវបានតែងតាំងជាមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទករណីគប់ក្របបែកនោះនៅតែត្រូវបានគេចាត់ទុកថាជាផ្នែកមួយនៃនិរន្តរភាពឬភាពគ្មានទោសពៃនៅកម្ពុជាបន្ថែមពីនេះទៀតនាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោកប្រែអាដាមមានប្រសាសន៍ថាព្រឹត្តិការណ៍បោកក្របបែកកាលពីឆ្នាំ1997នោះបានបញ្ជាក់យ៉ាងច្បាស់ហើយថាអ្នកដែលចេញបញ្ជាឲ្យដាក់ពង្រាយកងកម្លាំងអង្គរក្សនៅកន្លែងសួនច្បារមុខវត្តបទុមវតីនៅថ្ងៃនោះគឺឧត្តមស្នេយ៍ហ៊ីងមុនហៀងដែលជាអ្នកបញ្ជាផ្ទាល់ហើយអ្នកដែលបញ្ជាផ្ទាល់ទៅលើហ៊ីងមុនហៀងទៀតគឺលោកហ៊ុនសែននេះជាខ្សែសង្វាក់បញ្ជាការកងកម្លាំងក្នុងប្រតិបត្តិការនោះហើយឥឡូវនេះលោកហ៊ីងមុនហៀងបានឆ្លើយការពៀរខ្លួនថារាល់សកម្មភាពរបស់គាត់គឺធ្វើក្រោមការបញ្ជារបស់លោកហ៊ុនសែនក្នុងន័យនេះលោកប្រែអាដាមអះអាងថាលោកហ៊ុនសែនជាអ្នកទទួលខុសត្រូវក្នុងអំពើគប់ក្របបែកនោះរីឯចំពោះរឿងលុយកាក់វិញលោកប្រែអាដាមមិនជឿទេថាលោកហ៊ីងមិនហៀងគ្មានលុយនោះតាមពិតមានពលរដ្ឋខ្មែរច្រើនណាស់ដែលប្រាប់ថាលោកហ៊ីងមិនហៀងនឹងមានទ្រព្យសម្បត្តិនៅក្រៅប្រទេសដូចជានៅប្រទេសសង្ហបុរីបើនិយាយពីទ្រព្យរបស់លោកនៅស្រុកខ្មែរវិញលោកហ៊ីងមិនហៀងមានផ្ទះធំណាស់តើគាត់បានលុយមកពីណាមកសង់ផ្ទះធំយ៉ាងនេះបើប្រាក់ខែគាត់ចាយមិនទាំងគ្រាន់ផងហ្នឹងបើគាត់ថាគាត់គ្មានលុយនៅក្នុងធនាគារតើគាត់ទុកលុយនៅក្នុងការុងឬក៏ដាក់ក្រោមកាតេលខ្ញុំជឿជាក់ថាគាត់ច្បាស់ជាទុកលុយនៅក្នុងធនាគារណាមួយជាក់ជាមិនខានបើស្រុកខ្មែរមានច្បាប់ប្រឆាំងអំពើពុករលួយត្រឹមត្រូវនិងបង្កប់ឲ្យមន្ត្រីប្រកាសទ្រព្យសម្បត្តិជាសាធារណៈច្បាស់ណាស់គេនឹងរកឃើញទ្រព្យដែលមន្ត្រីរបបលោកហ៊ុនសែនលាក់ទុកប៉ុន្តែជាអកុសលច្បាប់ប្រឆាំងអំពើពុករលួយនៅកម្ពុជាបង្គាប់ឲ្យមន្ត្រីប្រកាសទ្រព្យសម្បត្តិដែរតែប្រកាសជាសម្ងាត់ច្បាប់បែបនេះគឺគួរឲ្យអស់សំណើចនិងគ្មានប្រយោជន៍តទៅសោះបើគ្មានការផ្លាស់ប្ដូរទេមន្ត្រីនៅក្នុងរបបលោកហ៊ុនសែននៅតែអាចបន្តលាក់ទ្រព្យសម្បត្តិដែលបានមកពីអំពើពុករលួយនេះតទៅទៀតដល់រាបណាលោកហ៊ុនសែននៅតែបន្តការពារមន្ត្រីរបស់លោកបែបនេះអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆេអៀងបានហៅក្រុមអង្គរៈលោកហ៊ុនសែនថាជាក្រុមមនុស្សសាហាវដែលហ៊ានធ្វើអ្វីៗសពបែបយ៉ាងដើម្បីការពារលោកហ៊ុនសែននិងក្រុមគ្រួសារមិនមែនជាក្រុមការពារសន្តិសុខជាតិឡើយបើសិនជារបបលោកហ៊ុនសែនមិនកែប្រែទេលោកជឿថាប្រទេសផ្សេងទៀតនឹងដាក់ទណ្ឌកម្មដូចគ្នានេះដែរហើយចំណុចនេះគឺជាចំណុចចាប់ផ្ដើមទីប៉ុណ្ណឹងមិនមែនខ្ញុំមើលឃើញថាមិនមែនមានតែករណីត្រាប់ដែលលោកហ៊ីងមធៀងមួយទេនឹងអាចមានករណីជនមួយចំនួនទៀតដែលតែងតែប្រាអំណាចដោយកំរោលរំលោភមកលើសិទ្ធិរបស់ប្រជាពលរដ្ឋតាមវិធីផ្សេងៗទៀតយើងទាំងអស់គ្នាក្នុងនាមជាខ្មែរគឺខ្ញុំមិនចង់ឲ្យជាតិខ្មែរណាមួយត្រូវទទួលទណ្ឌកម្មពីប្រទេសនានាទេគឺយើងចង់ឲ្យខ្មែររស់នៅក្នុងភាពថ្លៃថ្នូររស់នៅក្នុងភាពជាកិត្តិយសទាំងអស់គ្នាតើតើនឹងបញ្ហានេះព្រះដេចគុណបានបន្តិញវិញមានថ្នាក់ដឹកការថាបុគ្គលប្រព្រឹត្តអាក្រក់នៅក្នុងរបបលហ៊ុនសែននេះកំពុងតែទទួលរងនៅបាបកម្មជាបណ្ដាបណ្ដាហើយព្រះបានថែមថាផលកម្មនេះគឺបានជាអត្តពលអាក្រក់ទៅលើមន្ត្រីច្រើនទៀតមិនមែនតែមនុស្សម្នាក់នោះទេណតੰកម្មង្កតੰសាធុយ៉ាងកតវៈអនុបតិយេសៈអសុមុខខរោទាំងវិបាកង្បដិសតិព្រះមកវិញថាបុគ្គលដែលបានធ្វើកម្មទាំងឡាយណាហើយក្តៅក្រហាយជាខាងក្រោយអោយមានមុខពេញទៅដោយទឹកភ្នែកឯតួយំស្រណោះដោយទទួលនៅផលនៃកម្មណាកម្មនោះធ្វើឲ្យមិនល្អមិនត្រឹមត្រូវនេះបែបពុទ្ធសាសនាត្រង់គៀថាចុងក្រោយខ្លីយេសៈអសុមុខរោទៀងប្រែមកវិញថាបុគ្គលដែលធ្វើកម្មណាហើយហ្នឹងកម្មអាក្រក់ហ្នឹងវាឲ្យទួយំរោទៀងវិបាកំទទួលនៅផលបាបហ្នឹងគឺថាមុខស្អុយយំដោយរិញអរិមង5យ៉ាងយំពេញមកសម្បុកដូច្នេះយើងពនិតមើលកម្មអាក្រក់បាបដែលពុអ្នកកណ្ដាលបានទទួលហ្នឹងគឺយើងឃើញថាយំមកសម្បុកតាំងពីក្រសួងការពារជាតិក៏យំលំបាចេញសេចក្តីថ្លែងការណ៍ទីស្តីការក៏ចេញសេចក្តីថ្លែងការណ៍
លោកឯងជាអៀងបញ្ជាក់ចំហថាគណៈបកសង្គ្រោះជាតិក៏មិនចង់ឲ្យកម្ពុជាបាក់មុខមាត់នៅលើឆាកអន្តរជាតិដែរគណៈបកសង្គ្រោះជាតិនៅតែរក្សាចំហចង់ចរចាសម្រាប់សម្រួលនយោបាយរវាងខ្មែរនិងខ្មែរដើម្បីបញ្ចប់វិបត្តិនយោបាយនៅពេលបច្ចុប្បន្ននិងជាការស្ដារមុខមាត់កម្ពុជាឡើងវិញនៅលើឆាកអន្តរជាតិនិវិភាកអះអាងថាបើសិនជាលោកហ៊ុនសែនមិនវិលមករកតុកចរចាវិញទេកម្ពុជានឹងមានវិបត្តិសេដ្ឋកិច្ចនិងនយោបាយកាន់តែធ្ងន់ធ្ងរទោះបីជាអាមេរិកបានដាក់ទណ្ឌកម្មទៅលើបុគ្គលជាមន្ត្រីរបបលោកហ៊ុនសែនក្តីព្រោះថាទណ្ឌកម្មនេះនឹងធ្វើឲ្យប៉ះពាល់ជាប្រព័ន្ធនៃសង្គមកម្ពុជាទាំងមូលខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានាទីក្រុង Washington បតសំភារលោកអ្នកស្ដាប់ជទីមេត្រីគណៈបពលឺថ្មីគឺជាគណៈបពថ្មីមួយដែលបានបង្កើតឡើងកាលពីឆ្នាំ2017ដើម្បីចូលរួមការបោះឆ្នោតអាណត្តិទី6នៅថ្ងៃទី29ខែកក្កដាខាងមុខគណៈបពនេះស្ថិតនៅលេខរៀងទី3លើសន្លឹកឆ្នោតប្រធានគណៈបពនេះគឺលោកនួនសុខាវីមានជំនឿថាគណៈបពរបស់លោកអាចនឹងកែប្រែកម្ពុជាឲ្យបានរីកចម្រើនប្រសើរឡើងវិញសូមអញ្ជើញស្ដាប់បទពិភាក្សារបស់លោកតាំងសារដាជាមួយនឹងប្រធានគណៈបពលឺថ្មីជំវិញការលើកឡើងអំពីយុទ្ធសាស្ត្រហើយនឹងគោលនយោបាយមួយចំនួនរបស់បពនេះដែលកំពុងត្រៀមប្រកួតប្រជែងក្នុងការបោះឆ្នោតខាងមុខសូមអញ្ជើញស្ដាប់ដូចតទៅបាទជម្រាបសួរលោកនួនសុខាវីបាទបាទជម្រាបសួរបងជម្រាបសួរលោកនួនសុខាវីតើមូលហេតុអ្វីបានជាគណៈបករបស់លោកនឹងសម្រាប់ចិត្តចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាខាងមុខនឹងបាទបាទគណៈបកពលិថ្មីបកយើងទាំងអស់គ្នាហ្នឹងខ្ញុំបានបើកជាតិ2ឆ្នាំហើយគឺកម្រងត្រូវតែចូលរួមបោះឆ្នោត2018នេះទាំងអស់តើលោកអាចប្រាប់ពីមូលហេតុជាក់លាក់បានទេអំពីការសម្រាប់ចិត្តចូលរួមក្នុងការបោះឆ្នោតនៅខែកក្កដាខាងមុខនឹងបាទបាទគណៈបកពលិថ្មីគឺមានទិសដៅនិងគោលដៅចង់កែប្រែប្រទេសកម្ពុជានឹងឲ្យទៅជារដ្ឋសច្ចៈឲ្យទៅជាប្រទេសអច្ឆរិយៈឡើងវិញឲ្យបានសុខទាំងមនុស្សសុខទាំងសត្វសុខទាំងធម្មជាតិនៅក្នុងទឹកនៃអច្ឆរិយៈនេះដល់ប្រជាជនដែរបាទគណៈបកពលិថ្មីគឺមានគោលការណ៍3សំខាន់សំខាន់គឺទី1រៀបចំជាតិគឺនិយាយអំពីការអប់រំជំនឿជឿឲ្យខ្លាយជាតិជាអច្ឆរិយៈឡើងវិញនិងមាន4ចំណុចហើយចំណែកចំណុចទី2គឺរៀបចំប្រទេសគឺការរៀបចំអភិវឌ្ឍប្រទេសយើងឲ្យខ្លាយជាប្រទេសអច្ឆរិយៈឲ្យបានសុខទាំងមនុស្សសុខទាំងសត្វសុខទាំងធម្មជាតិនៅក្នុងទឹកដីយើងឡើងវិញហើយនឹងទី3គឺរៀបចំសាសនាឡើងវិញនេះគោលនយោបាយធំធំ3របស់គណៈបព្វនិថ្មីដែលបានចូលរួមនឹងការជួយកែប្រែប្រទេសជាតិយើងឡើងវិញតើយន្តការអីខ្លះហើយយុទ្ធសាស្ត្រអីខ្លះក្នុងការដែលអាចបង្កើតឬក៏ធ្វើឲ្យប្រទេសកម្ពុជានឹងក្លាយទៅជាប្រទេសអច្ឆរិយៈប្រជាជនអច្ឆរិយៈអីឡើងវិញហ្នឹងបាទបាទយើងមើលទៅប្រវត្តិសាស្ត្រជំនឿយើងគឺមិនដែលបានសុខតាមជាអនុតៈទេពីមួយជំនាន់ទៅមួយជំនាន់តែប្រមាថកាត់ចាក់គ្នាធ្វើឲ្យប្រទេសជាតិនេះធ្លាក់ចូលក្នុងគ្រឿងសង្គ្រាមឬចាញ់នយោបាយបរទេសពីមួយជំនាន់ទៅមួយជំនាន់អត់បានសុខគឺដោយសារការអប់រំវប្បធម៌ជាតិធ្លាក់ចុះតែម្ដងជាពិសេសយើងបាត់ក្បួនខ្នាតជាប្រតិកម្មគឺក្បួនគូពី private នេះតែម្ដងសម្រាប់អប់រំមនុស្សឲ្យខ្លាយជាជំនឿជាតិអច្ឆរិយៈឡើងវិញលុះត្រាតែជាតិយើងទាំងអស់រួមរមសាមគ្គីគ្នាស្រឡាញ់វប្បធម៌ភាសាអក្សរសាស្ត្រជាប្រវត្តិទឹកនៃប្រេងស្ទឹងសមុទ្រនឹងថែរក្សាប្រទេសកម្ពុជានេះឲ្យទៅជាឋានសួគ៌លោកីឡើងវិញទៅប្រទេសយើង
អាចនឹងរងរឿងបានជាអន្តរបានលោកនួនសុខាវិតើគណៈបករបស់លោកនឹងបង្កើតពីពេលណាមកហើយចូលរួមបោះឆ្នោតនឹងប្រមាណដងហើយបាទបាទថ្មីចេះតែម្ដងដល់ទៅបាន2ឆ្នាំហើយបាទហើយទៅបានរៀបចំនេះបានតែ6 7ខែនេះចូលរួមបោះឆ្នោតនៅអាណត្តិនេះតែម្ដងបោះឆ្នោតឃុំសង្កាត់ខ្ញុំចុះមករៀបដែរតែរៀបមិនតាន់បាទនិយាយទៅចូលបោះឆ្នោតលើកដំបូងតែម្ដងតើលោកសង្ឃឹមទេថាការបោះឆ្នោតលើកនេះនឹងអាចដណ្ដើមយកអាសនៈពីគណៈបកប្រជាជនដែលជាគណៈបកកណ្ដាលអំណាចរយៈពេលជាង30ឆ្នាំមកហើយហ្នឹងបាទបាទនេះជាឱកាសល្អបំផុតសម្រាប់គណៈបកពលីថ្មីបកយើងដែលទទួលឃើញថាប្រជាពលរដ្ឋគឺចង់មានការផ្លាស់ប្ដូរបទកម្មជាពិសេសខ្ញុំឃើញគណៈបកនយោបាយរហូតដល់ទៅ9ដងតែលោកចេញមកបោះឆ្នោតនេះគឺសង្ឃឹមថាពួកគាត់មិនមែនទេគឺខ្ញុំជឿជាក់ថាពួកគាត់មើលឃើញរបបនយោបាយនៅក្នុងប្រទេសកម្ពុជាគឺលោកចង់កែប្រែប្រទេសយើងឲ្យបានសុខសាន្តដូចគ្នាតើគណៈបករបស់លោកបានថាវិការពីណាដែរក្នុងការបង្កើតគណៈបកនោះបាទថាវិការបានមកពីគណៈកម្មការផ្ទាល់ខ្លួននិងសកម្មជនយើងចូលរួមក៏ដូចជាប្រជាពលរដ្ឋទាំងក្នុងទាំងក្រៅប្រទេសជួយបណ្ដាបណ្ដាដែរបាទបាត់បើថាវិការបន្តិចបន្តួចដូចនេះតើលោកសង្ឃឹមថានឹងអាចយកឈ្នះទៅលើគណៈបកប្រជាជនកម្ពុជាដែលមានលុយរាប់លានដុល្លារក្នុងការធ្វើយុទ្ធនាការក្នុងការបោះឆ្នោតរៀបចំគ្រប់វិធីសាស្ត្រគ្រប់បែបយ៉ាងដើម្បីយកឈ្នះនៅការបោះឆ្នោតសម្រាប់អាណត្តិនេះដែរទេបាទពិតជាមានសង្ឃឹមខ្ញុំជឿថាប្រជាពលរដ្ឋមិនមែនមើលឃើញតែលុយទេប្រជាពលរដ្ឋលោកឆ្លាតណាស់បច្ចុប្បន្ននេះលោកមានបានសិក្សារៀនសូត្រក៏សិក្សាពីសង្គមជាពិសេសប្រជាពលរដ្ឋយើងក៏មានការសិក្សាទៅក្រៅប្រទេសច្រើនណាស់អញ្ចឹងមានក៏ដូចជាសិទ្ធិបញ្ញវន្តយើងលោកជឿឃើញច្បាស់ណាស់មិនមែនចាំបាច់តែមានលុយច្រើនបានទៅជួយកែប្រែប្រទេសនោះបានទេបាទតើលោកគិតថាសមាជិករបស់គូជោបដែលមានសុទ្ធសឹងតែជាមន្ត្រីរបស់គណៈបកកណ្ដាលអំណាចនឹងតើអាចផ្ដល់យុត្តិធម៌សម្រាប់ការបោះឆ្នោតដែលមានគណៈបករបស់លោកចូលរួមប្រកួតប្រជែងនឹងដែរទេបាទសម្រាប់គូជោបខ្ញុំជឿថាគាត់ក៏មានឆន្ទៈស្នេហាជាតិស្រឡាញ់ជាតិចង់កែប្រែប្រទេសនេះដូចគ្នាខ្ញុំមិនជឿថាអយុត្តិធម៌ចំពោះគណៈបកណាព្រោះគាត់ជាខ្មែរដូចគ្នាខ្ញុំជឿទុកចិត្តថាគាត់នឹងមានយុត្តិធម៌ដើម្បីគណៈនយោបាយរបស់ហ្នឹងទោះគាត់មាននៅក្នុងមាននយោបាយរបស់គាត់តែខ្ញុំជឿថាពេលវេលានេះគាត់ត្រូវតែកាន់សេចក្ដីធម៌ដោយគណៈបរិភ័យថ្មីដើម្បីកែប្រែប្រទេសនេះឡើងវិញបាទតើលោកយុទ្ធយ៉ាងណាដែរចំពោះគណៈបកកាន់អំណាចដោយថាដែលយកអាសនៈរបស់គណៈបកដែលឈ្នះឆ្នោតហ្នឹងទៅចែកឲ្យបកដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យកន្លងមកហ្នឹងបាទកន្លែងហ្នឹងខ្ញុំមិនអាចនិយាយទេព្រោះខ្ញុំអត់បានបោះឆ្នោតនៅអាណត្តិមុនទេខ្ញុំរឿងកំហុសខុសគងយ៉ាងណាយ៉ាងណាខ្ញុំអត់បានបកស្រាយទេខ្ញុំមិនបានសិក្សាឲ្យស៊ីជម្រៅតើកំហុសនោះនៅកន្លែងណាប្រកបទេដល់តែយើងសិក្សាត្រាវជ្រាវឲ្យពិតប្រាកដបានយើងអាចនិយាយបានចំពោះនោះហ្នឹងຕົកឲ្យប្រជាប្រដ្ឋលោកវិនិច្ឆ័យចុះខ្ញុំមិនអាចវិនិច្ឆ័យទេបាទបាទសូមអរគុណលោកមានប្រសាសន៍ថាគណៈបករបស់លោកសង្ឃឹមក្នុងការទទួលបាននៅជ័យជំនះនៅក្នុងការបោះឆ្នោតខាងមុខក៏ប៉ុន្តែទន្ទឹមជាមួយគ្នានេះដែរគឺថារដ្ឋាភិបាលរបបលោកហ៊ុនសែននឹងបានធ្វើវិសោធនកម្មច្បាប់បោះឆ្នោតដែលអាចរំលាយគណៈបកនយោបាយណាក៏បានដែរប្រសិនបើគណៈបករបស់លោកជាប់ឆ្នោតហើយត្រូវបានគេរំលាយនឹងតើលោកសុខចិត្តដែរទេបាទ
ខ្ញុំបើសិនជាខ្ញុំធ្លាក់ឆ្លងបានពិតប្រាកដពេលនោះមិនដឹងហើយប្រជាពលរដ្ឋទូទាំងនគរលោកដឹងហើយការពិតនៅនៅកន្លែងណាគឺគណៈបកពន្លឺថ្មីចង់កែប្រែរាជរដ្ឋាភិបាលកែប្រែជាតិយើងទាំងមូលដើម្បីឲ្យលោកកាន់សច្ចធម៌មិនមែនមកដួលរំលំបាក់ណារិបាក់ណាទេបាក់ណាក៏ឆ្លងជាតិដែរតែខាងគោលនយោបាយក្នុងការបង្រួបបង្រួមជាតិឲ្យជុំជាតិសិនបើយើងជាតិយើងនៅតែប្រកាន់បកពួកនយមបកអញបកឯងមិនថាញឹមមិនចោតរដ្ឋាភិបាលមិនចោតបកប្រឆាំងណាទេត្រូវតែរួបរួមគ្នាសាមគ្គីគ្នាដើម្បីកែប្រែប្រទេសនេះឡើងវិញអត់មានប្រើគោលនយោបាយបកអញបកឯងទៅតទៅទៀតទេព្រោះនេះជានយោបាយចាញ់នយោបាយបរទេសធ្វើឲ្យជាតិយើងអន្តរាយអ៊ីចឹងរាជរដ្ឋាភិបាលក៏គួរតែពិចារណាឡើងវិញដែរមានមតិជាច្រើនលើកឡើងថាគណៈបកតូចតាចដែលទើបបង្កើតចូលរួមនៅក្នុងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនឹងគ្រាន់តែជាដូចថាគណៈបកដើម្បីលម្អទៅនឹងការលេងល្បែងនយោបាយបោកប្រាស់ប្រជាធិបតេយ្យរបស់លោកហ៊ុនសែនតែប៉ុណ្ណោះតើលោកមានប្រតិកម្មយ៉ាងណាដែរជុំវិញការលើកឡើងទាំងអស់ហ្នឹងបាទនឹងជាការយល់ឃើញឬជាការមើលងាយខន្តិៈរបស់ជនជាតិខ្មែរបើខ្ញុំវិញខ្ញុំឃើញគណៈបក20អមគណៈតៈទាំង19ហ្នឹងខ្ញុំឃើញខ្ញុំពីចិត្តខ្ញុំសប្បាយចិត្តដោយសារជនជាតិយើងមានចិត្តក្រោកឈរឡើងដើម្បីកែប្រែសង្គមជាតិនេះជាគំនិតនិងឆន្ទៈដ៏ឧត្តមរបស់កូនខ្មែរដែលឃើញកំហុសរាជរដ្ឋាភិបាលឬក៏កំហុសថ្នាក់ដឹកនាំចន់ថ្នាក់ក្រោមរបស់រាជរដ្ឋាភិបាលដែលមានអសកម្មចង់ជួយកែប្រែប្រទេសនេះឲ្យខ្លាំងខ្លាឡើងវិញគឺខ្ញុំសង្ឃឹមថាពួកគាត់ក៏មានឆន្ទៈដូចគណៈបកទីមុនដូចគ្នាដែរអញ្ចឹងមិនអាចមើលងាយជាបានទេខ្ញុំថាបកនេះជាអាយ៉ងជាយើងត្រូវសិក្សាឡើងវិញទៅអស់គ្នាប្រជាពលរដ្ឋមិនឃើញនៅថ្ងៃណាមួយបាទសូមអរគុណច្រើនលោកនួនសកាវីដែលបានចំណាយពេលជាមួយនឹងវិទ្យុអាស៊ីសេរីនៅពេលនេះបាទបាទសូមអរគុណបងជំរាបលាអរគុណច្រើនបាទជំរាបលាបាទចាលោកអ្នកកញ្ញាទៅបានស្ដាប់បទសម្ភាសន៍របស់លោកតាំងសារ៉ាដានៃវិទ្យុអាស៊ីសេរីជាមួយនឹងប្រធានគណៈបកពលឺថ្មីគឺលោកនួនសុខាវីស្ដីពីគោលបំណងរបស់គណៈបកមួយនេះដែលសម្រាប់ចូលរួមការបោះឆ្នោតសកលនៅថ្ងៃទី29ខែកក្កដាខាងមុខជាបន្តទៅទៀតនេះនាងខ្ញុំឯកសុធានីសូមជូនព័ត៌មានបញ្ចប់ចាំមន្ត្រីអង្គការសិទ្ធិមនុស្សអន្តរជាតិថាមន្ត្រីយោធាជាន់ខ្ពស់ជាច្រើនរូបទៀតនឹងស្ថិតនៅក្នុងបញ្ជីខ្មៅរបស់សហរដ្ឋអាមេរិកចាំមន្ត្រីសិទ្ធិមនុស្សដដែលថាការដាក់ទណ្ឌកម្មមេកងអង្គរៈរបស់លោកហ៊ុនសែននេះគឺគ្រាន់តែជាចំណុចចាប់ផ្ដើមនៃការដាក់ទណ្ឌកម្មទៅលើមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដែលរួចខ្លួនពីការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររាប់សិបឆ្នាំមកហើយនេះមេបញ្ជាការនៃកងអង្គរៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងបានចំអកសហរដ្ឋអាមេរិកដែលបានដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិនិងហាមឃាត់មិនឲ្យបរតអាមេរិកកាំងធ្វើពាណិជ្ជកម្មជាមួយនឹងលោកចំណែកឯក្រសួងការបរទេសកម្ពុជាវិញនិងខុទ្ទកាល័យលោកហ៊ុនសែនក៏បានតំណែងការសោកស្ដាយហើយនឹងថ្កោលទោសចំពោះចំណាត់ការរបស់សហរដ្ឋអាមេរិកនេះផងដែរក៏ប៉ុន្តែអ្នកវិភាគយល់ថាការដាក់ទណ្ឌកម្មនេះគឺជាការដាស់តឿនរបស់លោកហ៊ុនសែនឲ្យគ្រប់សិទ្ធិមនុស្សគ្រប់នីតិរដ្ឋនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញ
តាក់ទងនឹងការដាក់ទណ្ឌកម្មនេះដែរអតីតប្រធានគណៈបក្សសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីបានអរគុណសហរដ្ឋអាមេរិកចំពោះចំណាត់ការនេះចាលោកសំរងស៊ីប្រាប់អសិត្រ័យថាការដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែននេះគឺជាការចាប់ផ្ដើមហើយថានឹងអាចរៀបដាលទៅដល់មន្ត្រីដទៃទៀតជាច្រើនអ្នកជាលោកអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អសីស្រីសូមអរគុណនិងសូមជម្រាបលា